ចា៎ចា៎នៅក្នុងថ្ងៃនេះផងដែរគឺជាថ្ងៃខួបកំណើតរបស់កញ្ញាតេបុព្រឹកគម្រប់អាយុ២៧ឆ្នាំរបស់នាងហើយដូច្នេះការពីប្រហែលម៉ោង 1នេះជីដេវីតគឺបានជូនកាដូដ៏មានអត្ថន័យមួយទៅកាន់គូស្នេហ៍តេបុព្រឹកចា៎ដើម្បីអបអរសាទរនៅថ្ងៃកំណើតរបស់នាងព្រមទាំងសរសេរពាក្យនៅលើនំខេកថាប្រពន្ធស្រឡាញ់យ៉ាងផ្អែមល្ហែមទៀតផងដែលធ្វើឲ្យមានការចាប់អារម្មណ៍ជាច្រើនបានប្រហែលទីផងដែលធ្វើឲ្យមានការចាប់អារម្មណ៍ជាច្រើនពីសំណាក់ចា៎ហ្វេនៗនិងអ្នកគ្រប់គ្រងដល់ឡាយដែលយើងតាមគណនី Facebook របស់តារាប្រុសរូបនេះបានរៀបចំនំខេកមួយជូនសង្សារសំណព្រចិត្តយ៉ាងប្រណិតដែលមានសាច់នំយ៉ាងធំគួសមគួបផ្សំជាមួយនឹងការរចនារូបផ្កាពណ៌លឿងស្រស់ទាក់ភ្នែកនិងមានរូបទេពបុត្រដាក់នៅខាងមុខ ហើយនៅក្រៅពីនេះទៀតចានៅលើនំក៏មានអក្សរសរសេរថាប្រពន្ធសម្លាញ់ដែលមើលទៅពិតជាស្វីតខ្លាំងមែនទែនក្រោយពីបានឃើញដូច្នោះហើយគឺធ្វើឲ្យអ្នកគ្រប់គ្រងជូនពរបន្ថែមទៀតទៅដល់ទេវប្រឹកនៅក្នុងថ្ងៃកំណើតជាច្រើនអ្នកផងដែរចាហើយឆ្លៀតពេលសរសើរលោកជីដេវីតដែលតែងតែជូនកាដូទៅកាន់គូស្នេហ៍មិនដែលអខានោះឡើយ ចាចឹងនេះក៏មិនមែនជាការសប្រាយលើកទី1សម្រាប់គូស្នេហ៍មួយគូនេះផងដែរព្រោះថាអ្នកទាំងពីរជាញឹកញាប់កន្លងមកតែងតែមានកាដូសប្រាយជូនគ្នាទៅវិញទៅមកចាចឹងប៉ុន្តែអ្វីដែលប្លែកឆ្នាំនេះគឺនៅលើនំរបស់តេបុព្រឹកចាគឺមានពាក្យថាប្រពន្ធស្រឡាញ់មួយទៀតចាជូនទៅដល់នាងដែលធ្វើឲ្យគ្រប់គ្នាគឺមានការចាប់អារម្មណ៍ខ្លាំងចាចឹងសម្រាប់តេបុព្រឹកនិងជីដេវីតការសាងស្នេហាចាយ៉ាងមានសុភមង្គលវត្ថុបីជានិតទាំងពីរមិ
Snam nhung nhung, but our June Knit the wing the mug, peep cock, and I could thank that for our friend for the child natural 9 months stern of day. Jim winning so pet monk, nung days are lined, drop on it and pee, dust must smack. Jack, Jenny Kim, so my job to winning our bottom in clay, the budget, the dead don't the nung at the book, nung at cheat the wit that trumpet neck. Or con to book at them and to send out about our look near, complete to subscribe and look and dung. The way to do when the video automate, my chip and door, naked up in any Kim, so my gun, so to me.